បាទខ្ញុំបាទសុផងសូមជម្រាបសួរទៅកាន់បងប្អូនខ្មែរទាំងអស់គ្នាដែលនិយមរៀនភាសាអង់គ្លេសជាភាសាទី2ថ្ងៃនេះខ្ញុំបាទមានបាទមេរៀនថ្មីមួយបន្តទៀតតទៅទៅនឹង passive voice ដែលធ្វើការចែករំលែកទៅកាន់បងប្អូនយើងជាភាសាខ្មែរដើម្បីងាយយល់ឥឡូវនេះយើងទៅទាំងអស់គ្នាសម្រាប់ថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្ហាញអំពីបាទតទៅទៅនឹង two types of verb past tense អញ្ចឹងនៅក្នុងការ passive voice កិរិយាសព្ទយើងត្រូវប្រើកិរិយាសព្ទខ្ទង់ទី2ឬដែលមានឈ្មោះថា verb past tense អញ្ចឹងនៅក្នុង verb past tense របស់យើងយើងបែងចែកចេញជា2ប្រភេទទី1គេឲ្យឈ្មោះថា regular verb regular verb ប្រែជាភាសាខ្មែរប្រែថាកិរិយាសព្ទទៀងទាត់អញ្ចឹងឈ្មោះថាតើកិរិយាសព្ទទៀងទាត់គឺជាអ្វីបាទឥឡូវយើងមើលឧទាហរណ៍មួយចំនួនដែលជាកិរិយាសព្ទទៀងទាត់ដូចជាពាក្យថា play គឺជា verb base form នៅពេលដែលបដូររូបរាងទៅជា verb past tense យើងធ្វើការបន្ថែម ed play live verb base form live Because live and in eat, so we add d. ដោយសារតែ live នេះគឺយើងមានការបញ្ចប់ដោយអក្សរ e ដូច្នេះយើងបន្ថែម d តែម្ដងមួយទៀតកិរិយាសព្ទ phone អញ្ចឹងនៅទីនេះគឺមាន e ដូចគ្នាយើងបន្ថែម d ចំណុចដែលយើងគួរចងចាំសម្រាប់កិរិយាសព្ទទៀងទាត់ឬភាសាអង់គ្លេសគេហៅថា regular verb គឺយើងត្រូវការបន្ថែម d ក្នុងករណីដែលកិរិយាសព្ទនោះបញ្ចប់ដោយអក្សរ e ឬក៏យើងបន្ថែម ed មួយទៀតប្រភេទមួយទៀតនៃកិរិយាសព្ទ verb past tense បន្តពី regular verb គឺយើងមាន irregular verbសម្រាប់ irregular verb ខ្ញុំបានឲ្យឧទាហរណ៍មួយចំនួនដូចជាពាក្យថា see នៅក្នុងក្បួននៃ irregular verb យើងអត់មានវិធីបន្ថែមដូចនៅក្នុង regular verb ទេគឺវាមានការប្រែប្រួលទៅលើរូបរាងទៅលើ form បាទឬក៏គេហៅថា spelling លក្ខណៈនៃការបង្កបាទជួនកាលបដូរទៅមានទម្រង់ដូចគ្នាប៉ុន្តែការអានការបញ្ចេញសំឡេងគឺខុសគ្នាបាទវាជាពាក្យ see saw ran do did ដូចខ្ញុំបានបញ្ជាក់អញ្ចឹងគឺយើងត្រូវការផ្លាស់ប្ដូរ form ឬក៏ spelling មានន័យថាលំនាំនៃការអានការអានគឺមានការផ្លាស់ប្ដូរដូចជាកិរិយាសព្ទមួយចំនួនទៀតដូចជាពាក្យថា read bookនៅពេលដែលយើងឆេងទៅជា irregular verb យើងបញ្ចេញសំឡេង read ហើយសម្រាប់ speak នៅពេលដែលបដូរទៅជា irregular verb spoke អញ្ចឹងនេះគឺជាអ្វីដែលខ្លីៗទាក់ទងទៅនឹង passive voice គឺការប្រើប្រាស់ verb បានត្រឹមត្រូវសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបាននៅមេរៀននេះអរគុណជួបគ្នានៅវីដេអូលើកក្រោយទៀត